ប្រិមត្តរទស្សនិកជនចាក់ដែលឡាយយើងបន្តទៅចាប់អារម្មណ៍ជាមួយនឹងព័ត៌មានកំសាន្តជាតិជាបន្តពាក់ព័ន្ធទៅនឹងការប្រកួតប្រឡងបវរកញ្ញាចក្រវាល Miss Universe 2026កន្លងទៅហើយក៏បានរកឃើញនៅជាលិភីក្រុងមកុដនៅឆ្នាំ2020នេះគឺបានទៅលើកញ្ញារ៉េតសារីតានៅក្នុងនោះចាប់អារម្មណ៍ជាមួយនឹងរឿងរ៉ាវតាក់ទងទៅនឹងអ្នករៀបចំកម្មវិធីគឺលោកម៉ែនីមរត ការពីពេលថ្មីៗកន្លងទៅនេះនៅលើបណ្ដាញសង្គម Facebook មានការចែករំលែកតៗគ្នាជាច្រើនតាក់ទងទៅនឹងបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020កញ្ញាឌីសារៈខិតតាសម្រាប់ចិត្តលៀនលែងជាងពីដំណែងជាបវរកញ្ញាហើយថែមទាំងផ្ដាច់កុងត្រាជាមួយនឹងក្រុមហ៊ុនថែមទៀតផង សម្រាប់ការឆ្លើយតបទៅនឹងពាក្យចចាមអារ៉ាមទាំងនេះ មួយវិញទៀតបញ្ហាដែលកញ្ញាមិនមានសកម្មភាពផ្សេងៗដោយទៅនឹងបវរកញ្ញាដែលជាប់ចំណាត់ថ្នាក់ដទៃទៀតនោះគឺដោយសារតែកញ្ញាកំពុងសម្រាប់ព្យាបាលជំងឺនិងថែទាំសុខភាពផ្ទាល់ខ្លួនទើបអវត្តមានរស់សកម្មភាពបន្ទាប់ពីជាប់ជាបវរកញ្ញាចក្រវាលកម្ពុជាចំណាត់ថ្នាក់លេខ3នេះ មួយវិញទៀតលោកម៉ែនីមលរតក៏បានស្នើសុំឲ្យបញ្ឈប់នៅពាក្យចចាមអារ៉ាមទាំងនេះជាពិសេសសារព័ត៌មានដែលចុះផ្សាយមិនពិតទាំងឡាយណាដែលអាចធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍កញ្ញាដែលកំពុងសម្រាប់ព្យាបាលជំងឺលោកម៉ែនីមលរតក៏បានបន្តថារូបលោកតែងតែតាមដានជាប់ជានិច្ចនៅសុខភាពកញ្ញាឌីសរៈខិតតាហើយបច្ចុប្បន្នគឺបានធូរស្រាលច្រើនហើយព្រមទាំងត្រៀមបង្ហាញវត្តមាននៅក្នុងពេលឆាប់ៗខាងមុខនេះទៀតផង ប្រពន្ធមន្តជាស្និទ្ធជាមួយនឹងកញ្ញាដែលបានវិធីទទួលបានបានឲ្យដឹងថាកញ្ញាឌីសរៈខេតាគឺជាមនុស្សម្នាក់ដែលស្ងប់ស្ងាត់សុភាពរាបសារនិងជាមនុស្សម្នាក់ដែលរំទោសបំផុតជាពិសេសក្រោយពីជួបបញ្ហាសុខភាពផងដែររួមមាននឹងការផ្សាយព័ត៌មានមិនពិតវាបានធ្វើឲ្យកញ្ញាមានការបាក់ទឹកចិត្តយ៉ាងខ្លាំងចំពោះបញ្ហាទាំងនេះទោះជាយ៉ាងណាពីកម្មវិធីព័ត៌មានកំសាន្តក៏សូមលើកទឹកចិត្តឲ្យរឿងមុំតស៊ូជំនះរាល់ឧបស
លខ្លាំងបងអត់បានសួរប៉ុន្តែសឹងរាល់ថ្ងៃសួរគាត់រហូតថាម៉េចហើយម៉េចហើយអីចឹងព្យាបាលដល់ណាដល់ណីអីចឹងខិតតាគាត់ជាមនុស្សដែលស្ងប់ស្ងាត់ដែរគាត់សុភាពគាត់ slow ដែរគាត់មិនសូវចូលចិត្តអីចង់និយាយថាអញញ៉ៃអីទេហើយមកយកតែ fan វាយប្រហាគាត់និយាយចេះនិយាយចុះហ្នឹងគ្នាទប់សង្កំជាប់ដែរអាគ្រីឈឺធ្ងន់នេះមកថែមអញ្ចឹងចឹងទៀតគ្នារៀងពិបាកដែរ